Virebaros Barcelona ban ni jay tha Messi men men che Ronaldo te kom chong chak chen pi Barcelona ay. Adet kai la ko barang lok Emmanuel PT chue che tha chomreu da lo bomphot robos Lionel Messi kư ruom banto damna snak neu chmuoy nang Barcelona che chieng ka svaeng rok ka prakuot thmey neu prateh datey phseing tiet. Thlaeng te kan cassette Miro adet ksae bamra krom kamphreung thom Arsenal lok Emmanuel PT ban ni jay tha ni jay da smas trong teu khnyom men ket tha Lionel Messi sam nang tomrong leing neu angle no te. Quat Mancho chat Traban Kibat Nung Traban, V Priot Knianute. Nepreti Espan Quatraban K Kapi. Missy Menchi Cristiano Ronaldo Te. Kang Pnet Dian Kai Quat Menchi Massin do Knianute. Ronaldo could cheer by side Pantai. Ne Ayu Sam's a peach nam Missy in a saltai. Much nam repeach nam tea type and now no comrade Kapu Bampot. Got Nung Men Men Burn do Knieru some other peep and that ball or tea no lie. Quorum look at Dang Pong that time Missy Traban Sap Chop Young Clank Chim Winning Car Plap Do the Lane Prim League. ខណៈបើយើងតាមរបាយការណ៍បញ្ជាក់ថាខ្សែប្រយុទ្ធអន្តរជាតិអាសង់ទីនរូបនេះកំពុងសម្លឹងចង់ចាក់ចេញពីទឹកដីបាសេឡូណាជាមួយគ្នានេះដែរក្រុមមេឃីវម៉ែនស៊ីធីត្រូវបានគេជឿថាគឺជាក្លឹបឈានមុខគេក្នុងការចុះហត្ថលេខាលើតារាឆ្នាំវ័យ រ៉ូណាល់ដូចេញមកបញ្ជាក់ពីអនាគតរបស់គេជាមួយនឹងជូវិនទូសបើទោះបីជាមានវ័យ35ឆ្នាំហើយក៏ពិតមែនប៉ុន្តែទម្រង់លេងរបស់កីឡាករគ្រីស្ទីណូរ៉ូណាល់ដូនៅតែស្ថិតនៅក្នុងកម្រិតកំពូលមួយដដែលពលគឺនៅក្នុងរដូវកាល 2019នៅលេងឲ្យក្លឹបអ៊ីតាលីមួយនេះបន្តឬក៏សម្រេចចិត្តចាក់ចេញប៉ុន្តែរ៉ូណាល់ដូនឹងនៅលេងឲ្យក្លឹបអ៊ីតាលីមួយនេះបន្តឬក៏សម្រេចចិត្តចាក់ចេញប៉ុន្តែរ៉ូណាល់ដូបានបង្ហោះសារនៅលើបណ្ដាញសង្គម Instagram របស់គេផ្ទាល់ដោយភ្ជាប់ជាមួយនឹងវីដេអូរកក្របាល់របស់គេជាមួយជូវិនទូសថាខ្ញុំត្រៀមខ្លួនរួចរាល់ហើយសម្រាប់រដូវកាលទី 3ជាមួយជូវិនទូសទាំងស្មារតីមហិច្ឆតាការខិតខំប្រឹងប្រែងរកក្របាល់ការខ
អ៊ីតាលីនោះទេពោលគឺទូទាំងទ្វីបអឺរ៉ុបនិងពិភពលោកទាំងមូលខ្ញុំនឹងខិតខំបំបែកកំណត់ត្រានិងយកពានឲ្យ Juventus បន្ថែមទៀតនេះរដូវកាលក្រោយនេះទៀតពួកយើងនឹងត្រឡប់មកវិញជាមួយនឹងទម្រង់លេងល្អជាងមុនដើម្បីយកជ័យជំនះឲ្យក្លឹបក៏ដូចជាអ្នកគាំទ្រផ្ទាល់មេធំបាតូមូបដិសេធការសុំជួបពិភាក្សាជាមួយនឹងមេស៊ីរឿងចាក់ចេញពីក្លឹបបាសេឡូណាបានបដិសេធការស្នើសុំរបស់លីអូណែលមេស៊ីក្នុងការជួបពិភាក្សាជាមួយនឹងក្លឹបអំពីការចាក់ចេញរបស់ខ្លួនហើយក្លឹបនៅក្នុងតំបន់កាតាឡានយល់ព្រមឲ្យខ្សែប្រយុទ្ធអាសង់ទីនេះចាក់ចេញបានទាល់តែមានក្លឹបណាហ៊ានចំណាយចំនួន700លានអឺរ៉ូដើម្បីផ្ដាច់កង់ត្រានេះបើតាមប្រភពអ្នកសារព័ត៌មានបាឡាហ្គូតាមការចុះផ្សាយនៅអេស្ប៉ាញបានឲ្យដឹងថាមេស៊ីចង់ជួបថ្នាក់ដឹកនាំរបស់បាសេឡូណាដើម្បីពិភាក្សាអំពីការចែកផ្លូវគ្នាជាមួយនឹងក្លឹបនៅក្នុងរដូវក្តៅនេះក៏ប៉ុន្តែប្រធានក្លឹបលោកចេសេបម៉ារីបាតូមូហើយនឹងថ្នាក់លើរបស់បាសានឹងមិនអនុញ្ញាតឲ្យតារាឆ្នាំពួកគេចាក់ចេញដោយគ្មានដំណ័យខ្លួននោះទេហើយក្លឹបយល់ព្រមពិភាក្សាការបន្តកង់ត្រាថ្មីតែប៉ុណ្ណោះគួរបញ្ជាក់ផងដែរថាកីឡាករមេស៊ីគឺជាកីឡាករដែលរួមចំណែកធំបំផុតមួយរូបសម្រាប់ក្លឹបនៅក្នុងតំបន់កាតាឡានដោយរកគ្រាប់បាល់បានចំនួន634គ្រាប់នៅក្នុងការបង្ហាញខ្លួនលើទីលានសម្រាប់ការប្រកួតផ្លូវការឲ្យក្លឹបប៉ុន្តែម្ចាស់ពានរង្វាន់បាឡូនដ័រ6សម័យកាលនេះបានស្នើសុំចាក់ចេញពីក្លឹបដោយក្រោយបរាជ័យយ៉ាងអាម៉ាស់ក្នុងការប្រកួត Champions League ទល់នឹងបាយ៉ុនម៉ូនិច8-2ហារីម៉ាក់ស៊ូអរំលឹករឿងដ៏រន្ធត់អំឡុងពេលត្រូវចាប់ខ្លួននៅប្រទេសក្រិចចាប់តាំងពីបានដោះលែងឲ្យមានសេរីភាពត្រឡប់មកប្រទេសអង់គ្លេសវិញដែលជាប្រទេសកំណើតហារីម៉ាក់ស៊ូអបានធ្វើកិច្ចសម្ភាសជាផ្លូវការលើកដំបូងរបស់ខ្លួនជាមួយនឹងទូរទស្សន៍ BBC ម៉ាក់ស៊ូអបានរំលឹកឡើងវិញនៅព្រឹត្តិការណ៍ទាំងអស់នេះព្រមទាំងបានបង្ហាញពីភាពខ័យខ្លាចនិងមិននឹកស្មានដល់ថាជីវិតរបស់ខ្លួនអាចជួបរឿងដ៏រន្ធត់បែបនេះនោះទេកីឡាករវ័យ27ឆ្នាំបាននិយាយថាបន្ទាប់ពីជន់ផ្ដាំរឿងនិយាយឌឺដងបង្កជាចំនួនដោយសម្ដីស្រាប់តែលេចមុខជន់មួយក្រុមចេញមកដោយពួកគេរៀបរាប់យ៉ាងដូចនេះថាដំបងឡើយខ្ញុំគិតថាពួកគេគឺជាភេរវជនដែលប៉ុនប៉ងចាប់ចម្រិតគេបង្ខំយើងឲ្យលុតជង្គង់និងលើកដៃឡើងលើរួចពួកគេក៏បានវាយមកលើយើងហើយគេបានទាត់ជើងរបស់ខ្ញុំដោយនិយាយកំហុកដាក់ខ្ញុំថាអាជីពរបស់ឯងត្រូវចាប់ហើយកុំសង្ឃឹមថាបានលេងបាល់តទៀតស្ថិតនៅក្នុងកលតិសាបែបនោះខ្ញុំមិនគិតថាពួកគេជាប៉ូលីសទេខ្ញុំមិនដឹងថាពួកគេជានរណាឡើយខ្ញុំមានការភ័យស្លន់ស្លោជាខ្លាំងខ្ញុំភ័យខ្លាចបាត់បង់ជីវិតដូច្នេះខ្ញុំក៏ព្យាយាមរត់គេចក
កីឡាករ PSG ពីរូកំពុងតាក់ទងអូទាញ Messi មកឲ្យមកទឹកដីបារាំងដំណើរការនៃការចាក់ចេញរបស់ Lionel Messi ពីក្លឹប Bacelona ហាក់មិនទាន់ស្ងប់ស្ងាត់ទាល់តែសោះដោយសារតែការចាយផ្លូវរបស់លោកជាមួយនឹងក្លឹបនៅតំបន់កាតាឡាននៅតែឈរភាគរយខ្ពស់ដដែលកន្លងទៅនេះក៏ធ្លាប់មានលឺដំណឹងថាប្រធានផ្នែកកីឡារបស់ក្លឹប PSG គឺលោក Ronaldo បានតាក់ទងទៅជជែកជាមួយនឹង Messi អំពីផែនការខ្លះៗរួចមកហើយដោយឡែកតាមរបាយការណ៍ពី Le Parisien ក៏បានចុះផ្សាយថាថ្មីៗនេះកីឡាករពីររូបផ្សេងទៀតនៅក្នុងក្រុមក្នុងនោះមាន Angel Di Maria និង Neymar ក៏ព្យាយាមអូសទាញ Messi ខ្លាំងផងដែរអ្នកទាំងពីរសុទ្ធសឹងជាមិត្តជិតស្និទ្ធរបស់ Messi ដោយ Neymar ធ្លាប់បានចាយពេលវេលាចំនួន4ឆ្នាំនៅ Barcelona ហើយ Di Maria ក៏ជាកីឡាករជំនឿចិត្តអាសង់ទីនឈរជើងជាមួយនឹងគ្នាយូរណាស់មកហើយផងដែរឪពុកមីស៊ីថាកូនខ្លួនចង់ចេញពីបាសេឡូណាហើយកាលពីប៉ុន្មានថ្ងៃមុននេះគេបានប្រទះឃើញលោកចចមេស៊ីនៅក្នុងប្រទេសអង់គ្លេសដើម្បីជួបជាមួយនឹងក្រុម Manchester City ក្នុងការចរចារឿងផ្ទេមីស៊ីជាលទ្ធផលមិនទាន់ដឹងយ៉ាងណាទេប៉ុន្តែប្រភពនៅអង់គ្លេសបានអះអាងថាខ្សែប្រយុទ្ធអាសង់ទីនរូបនេះបានយល់ព្រមលក្ខខណ្ឌផ្ទាល់ខ្លួនជាស្រេចរួចហើយជាមួយនឹងក្រុមដែលដឹកនាំដោយលោក Pep Guardiola ដោយឡែកសម្រាប់លោកចចបានអះអាងសារជាថ្មីទៀតថាមីស៊ីមិនចង់នៅក្រុមបាសេឡូណាទៀតនោះទេហើយ Man City ក្រុមការដឹកនាំរបស់លោក Pep Guardiola បច្ចុប្បន្នជាជម្រើសទី1របស់គេទៅហើយLiverpool នឹងត្រូវលេងដោយគ្មានវត្តមានកីឡាករឆ្នាំចំនួន6រូប Liverpool នឹងត្រូវអវត្តមានកីឡាករឆ្នាំយ៉ាងតិច6រូបសម្រាប់ការប្រកួតពានរង្វាន់ Community Shield ទល់ជាមួយនឹង Arsenal នៅឯកីឡាដ្ឋាន Wembley ជាក់ស្ដែងក្រុមម្ចាស់ជើងឯក Premier League នឹងត្រូវប្រឈមមុខជាមួយនឹងក្រុមដែលឈ្នះពានរង្វាន់ FA Cup សម្រាប់ការប្រកួតបិទទ្វារកីឡាដ្ឋានខណៈដែលក្រុមកីឡាកររបស់ Arsenal ទើបតែវិលត្រឡប់មកហ្វឹកហាត់វិញនៅសប្ដាហ៍នេះដោយអ្នកចាត់ការទូទៅក្រុមលោក Michael Arteta បានសារភាពថាក្រុមរបស់គាត់មើលទៅហាក់បីដូចជាមិនមានភាពនឹងនៅនៅឡើយនៅទេចំណែកឯក្រុម Liverpool វិញត្រូវបានគេរាយការណ៍មកថាកីឡាករដូចជា Henderson, Matip, Chamberlain, Wilson, Shaqiri, Origi មិនបានលេងនៅការប្រកួតមិត្តភាពរបស់ក្រុមនៅប្រទេសអូទ្រីសជាមួយនឹង Stuttgart និង Red Bull Salzburg នោះទេដូច្នេះពួកគេនឹងមិនត្រូវបានដាក់ឲ្យលេងនៅទឹកដី Wembley ឡើយដោយឡែកកីឡាករ Trent Alexander-Arnold ក៏មិនបានលេងនៅក្នុងការប្រកួតទាំងពីរនោះដែរប៉ុន្តែខ្សែការពាររូបនេះត្រូវបានគេនិយាយថាកំពុងត្រៀមខ្លួនដើម្បីបង្ហាញវត្តមានក្នុងការប្រកួតទល់នឹងកំភ្លើងធំ Arsenal ផងដែរលើពីនេះទៅទៀតគ្រូបង្វឹកលោក Jurgen Klopp បានប្រាប់សន្និសីទសារព័ត៌មានមុនការប្រកួតថាកីឡាករទាំងអស់ដែលមិនបានចូលរួមប្រកួតមិត្តភាពមុនបើករដូវកាលនឹងមិនមានវត្តមានសម្រាប់ការប្រកួតថ្ងៃនេះឡើយកីឡាករចំនួនថ្មីរបស់ Man City ក្លាយជាម្ចាស់កម្មសិទ្ធិអាវលេខ21របស់ David Silva កីឡាករចំនួនថ្មីរបស់ Man City គឺកីឡាករ Ferran Torres នឹងក្លាយជាម្ចាស់កម្មសិទ្ធិអាវលេខ21ដែលជារបស់ David Silva បន្ទាប់ពីចាក់ចេញពីទឹកដី Etihad នេះរដូវក្តៅនេះអ្វីដែលគាប់ជួននោះគឺកីឡាករទាំងពីររូបបានចូលរួមជាមួយនឹង Man City ដោយផ្ទេរចេញពីក្លឹបអេស្ប៉ាញ Valencia ដែលអាចជាជម្រើសល្អបំផុតសម្រាប់អាជីពរបស់ខ្លួនកីឡាករវ័យ20ឆ្នាំបានចាត់ទុកមិត្តរួមសញ្ជាតិអេស្ប៉ាញ David Silva គឺជាគំរូរបស់ខ្លួនទើបសម្រាប់ចាត់ជ្រើសយកលេខរបស់វីរៈបុរសក្រុម Mikhail Manchester City រូបនេះគួរបញ្ជាក់ផងដែរថា Ferran នឹងទទួលបានភារកិច្ចជួយក្រុមជម្រើសជាតិអេស្ប៉ាញក្រោយពីត្រូវបានគ្រូបង្វឹកលោក Luis Enrique ក៏ហៅសម្រាប់ការប្រកួតនៅខែកញ្ញាខាងមុខនេះមុនពេលបង្ហាញខ្លួននៅលើទីលានប្រកួតឲ្យ Man City Chelsea ចិត្តទិញបានកីឡាករថ្មីម្នាក់ទៀតហើយតម្លៃ80លានផោនក្រុមតៅខេ Chelsea ចិត្តទិញបានកីឡាករថ្មីម្នាក់ទៀតហើយនោះគឺ Declan Rice របស់ក្រុម West Ham United ក្នុងតម្លៃខ្លួន80លានផោនឯណោះលោក Lampard អ្នកចាត់ការទូទៅក្រុមតៅខេ Chelsea បានពេញចិត្តខ្សែបម្រើវ័យ21ឆ្នាំខាងលើនេះជាយូរណាស់មកហើយដែរប៉ុន្តែដោយសារតម្លៃខ្លួនថ្លៃពេកទើបមិនអាចចុះកុងត្រាភ្លាមភ្លាមបានក្រុម West Ham បានដាក់តម្លៃផ្ដាច់កុងត្រាកីឡាករ Rice នេះចំនួន80លានផោនឯណោះខណៈដែលក្រុមតៅខេ Chelsea វិញកំពុងចោះចារខ្លាំងដោយផ្ដល់ទឹកប្រាក់ត្រឹមតែ65លានផោនតែប៉ុណ្ណោះក្រុម Chelsea រដូវកាលនេះទិញកីឡាករថ្មីចូលជាច្រើនមែនទែនប្រសិនបើពួកគេទិញបានខ្សែបម្រើខាងលើនេះម្នាក់ទៀតនោះនឹងក្លាយជាកីឡាករទី5ដែលបានចូលរួមជាមួយនឹងក្រុមបន្ទាប់ពីទិញបាន Timo Werner, Ben Chilwell, Hakim Ziyech និង Thiago Silva តារាឆ្នាំ Liverpool ម្នាក់បញ្ជាក់ថាគ្មានចិត្តដែលចូលក្រុម Barcelona នោះទេយោងទៅតាមរបាយការណ៍បានឲ្យដឹងថាខ្សែបម្រើ Wijnaldum របស់ក្រុមហុងក្រហម Liverpool កំពុងតាក់ទាញចំណាប់អារម្មណ៍ពីសំណាក់គ្រូបង្វឹកថ្មីក្រុម Barcelona លោក Ronald Koeman ជាស្ដែងលោក Koeman កំពុងតែស្វែងរកលទ្ធភាពដើម្បីជួបពិភាក្សាជាមួយនឹងកីឡាករជំនឿជាតិហូឡង់រូបនេះបន្ទាប់ពីគាត់ធ្លាប់ធ្វើការងារជាមួយនឹងកីឡាករវ័យ29ឆ្នាំរូបនេះនៅក្រុមជំនឿជាតិ
ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក្រុមនៅ La Liga នៅមិនទាន់មានវិធីសាស្ត្រជាផ្លូវការណាមួយដើម្បីធ្វើការផ្លាស់ប្ដូរនៅឡើយទេមិនតែប៉ុណ្ណោះបើយោងតាមគេហទំព័រ Goal បានឲ្យដឹងថាលោកកូម៉ែនមានបំណងចង់ធ្វើឲ្យ Wijnaldum ជាផ្នែកមួយនៃ Pencast កសាងក្រុម Bacelona ឡើងវិញប៉ុន្តែតារាឆ្នាំរូបនេះហាក់មិនមានបំណងចង់ដើរចេញពីក្រុមហង្សក្រហម Liverpool នោះទេគួរបញ្ជាក់ផងដែរថា Wijnaldum នឹងឈានដល់រយៈពេល12ខែចុងក្រោយនៃកិច្ចសន្យាបច្ចុប្បន្នរបស់គេជាមួយនឹងក្រុមហង្សក្រហម Liverpool ហើយវានៅតែមិនទាន់មានកិច្ចពិភាក្សាណាមួយដើម្បីពន្យារពេលនៃកិច្ចសន្យារបស់គេនៅឡើយទេ